ហើយបងប្អូនមកដល់ហើយអឺប្រហែលថ្ងៃនេះអឺខ្ញុំមករៀងយឺតបន្តិចហើយអឺពួកនេះចាំហើយអឺ ឃ្លានមែនតើអាណិតខ្លាំងណាស់បងប្អូនអើយនិយាយចំទៅកូនកូននៅវត្តហ្នឹងខ្ញុំអាណិតខ្លាំងជាងគេហេតុអីបានជាអាណិតបងប្អូនអឺចង់និយាយថាគ្នានៅឆ្ងាយពីគេហើយបានហូបមួយថ្ងៃតែម្ដងទេហើយម្យ៉ាងវិញទៀតពួកនឹងហូបបងប្អូនអត់អត់អត់និយាយទៅគឺ អត់ចេះរើសទេបងប្អូនស្រួលណាស់ស្រួលចិញ្ចឹមណាស់បងប្អូនអើយហ្នឹងកូនណាហើយអឺយើងដាក់មកបាយចំណីឲ្យអញ្ចឹងគឺហូបលឿនហើយអស់អស់និយាយទៅគឺដាក់ប៉ុណ្ណាក៏អស់ដាក់ប៉ុណ្ណាក៏អស់ដែរចំណីហើយនឹងបាយជាពិសេសគឺចូលចិត្តហូបចំណីអកូនមួយនឹងមានបញ្ហាអូនោះជាប់សាច់មាន់នឹងជាប់សាច់មាន់នៅក្មិញនិយាយទៅគឺហូបអត់ចេះរើសទេបងប្អូនហូបអត់ចេះរើសទេស្រួលណាស់ហើយជាពិសេសបើសិនជាយើងបានស្រូបបាយឆ្កែយកមកឲ្យចេះណា យើងអឺស្រូបសាច់មាន់ជាមួយបាយអឺឲ្យឆ្កែជាផងពួកនេះចូលចិត្តណាស់បងប្អូនឃើញអត់នេះសាច់មាន់ដែលយើងអឺស្ងោរលាយជាមួយនេះទៅហើយយើងអឺដាក់បាយឲ្យលាយឲ្យអញ្ចឹងគឺពួកនេះចូលចិត្តណាស់បងប្អូនអើយចូលចិត្តណាស់ហើយនេះកូនកូនដែលនៅចាំបាយបន្តគីគីឃ្លានណាស់បងប្អូនអើយនិយាយទៅមួយថ្ងៃយើងបានមកតែម្ដងនៅកន្លែងហ្នឹងអញ្ចឹងទៅពិបាកដែរអញ្ចឹងណាគ្នាត្រឹមតែបានបាយមួយពេលមួយពេលហ្នឹង ហើយជាពិសេសចូលចិត្តចំណីហ៎បងប្អូនចំណីនិយាយទៅគឺចំណីនៅកន្លែងហ្នឹងគឺអឺចូលចិត្តខ្លាំងមែនទែនហ្មងយើងលាយមួយបាយមួយត្រីហ៎បងប្អូនអឺនេះអឺបាយត្រីដែលខ្ញុំតែងលាយឲ្យលាយជាឲ្យបងប្អូននេះបាយលាយត្រីអញ្ចឹងណាត្រីលាយតែប្រសពសាប់អញ្ចឹងហើយអឺអត់ឲ្យអត់ទេបងប្អូនមានសាច់មាន់អីលាយមកជាមួយអញ្ចឹងណាព្រោះអីអឺឆ្មាយើងមិនមែនឲ្យហូបតែប៉ុណ្ណឹងទេគឺយើងត្រូវមានអានេះមានអានោះឲ្យថែមអញ្ចឹងទៅដើម្បីឲ្យគ្នាអឺមានវីតាមីននៅក្នុងខ្លួនដែរអញ្ចឹងណាបងប្អូននេះអាណិតទៅបងប្អូនអើយហើយខ្ញុំឡៃតែនិយាយខ្ញុំអត់បាននាំបងប្អូនទៅមើលនៅក្នុងទៀតនោះក្នុងទៀតនោះនេះចាំនៅក្នុងល្ងោកនេះអ្នកដែលចាំផ្លូវនៅខាងនេះ ពួកនឹងអត់ទៅហូបជុំគ្នាទេគឺនៅចាំបំបែកគ្នានៅខាងនេះឡើងទៅលើកូនមកកូនមកនេះនៅខាងនេះល្ងោកបងប្អូននេះចាំតិចកូនមកលេបបាយនេះឲ្យល្ងោកបងប្អូននៅខាងនេះផ្សេងទៀតចុះចំណីណាបងប្អូនព្រោះអីអឺនិយាយទៅគឺចូលចិត្តហូបចំណីជាងបាយបាយយើងលាយមកមកល្មមអញ្ចឹងទៅតែចំណីដាក់ច្រើន បើសិនជាបងប្អូនមានអឺចំណីអីអាចបរិច្ចាគមកកាន់ពួកយើងបានសូមមេត្តាបរិច្ចាគមកកាន់ពួកយើងព្រោះពួកយើងត្រូវការចំណីឯបងប្អូនត្រូវការចំណីអឺចំណីឆ្មាត្រូវការចាំបាច់បំផុតចំណីឆ្មានេះបងប្អូនប្រភេទនេះឥឡូវនេះខ្ញុំយកមកលាយគ្នាដោយសារតែអឺអឺអ្នកនៅហាងខ្លះគាត់នៅមានស្តុកអឺប្រភេទសយខេតចឹងទៅយើងលាយជាមួយពួកប្រភេទចំណីដែលទៅចូលថ្មីណាដោយសារតែអាអាប្រភេទចំណីថ្មីហ្នឹងពួកគាត់អត់ទាន់សូវស៊ាំដោយសារតែយើងធ្លាប់ប្រើពួកសយខេតយូរហើយអញ្ចឹងទៅកាលណាដែលយើងប្រើចំណីថ្មីទៅពួកគាត់អត់សូវហូបអញ្ចឹងតើតែយើងយកមកលាយគ្នាអញ្ចឹងទៅបានពួកគាត់ហូបអញ្ចឹងណាបងប្អូនដោយសារតែយើងធ្លាប់ប្រើអាហ្នឹងយូរឆ្នាំហើយប្រើប្រភេទសយខេតយូរឆ្នាំហើយទៅដល់ពេលអញ្ចឹងទៅសត្វឆ្មាភាកច្រើនមិនថាទាំងឆ្មាវត្តនិងឆ្មានៅ shelter អញ្ចឹងណាបងប្អូនគឺគេចូលចិត្តតែចំណីនឹងឯងអញ្ចឹងទៅបើសិនជាបងប្អូនអាចជួយបរិច្ចាគចំណីមកកាន់ពួកខ្ញុំខ្ញុំអរគុណច្រើនមែនតើដោយសារតែពួកយើងត្រូវការចំណីចាំបាច់ណាបងប្អូនព្រោះអឺចំណីចុះមែនតើណាបងប្អូនមួយខែមួយខែអស់ចេះតិចហើយពួកយើងអឺក៏ត្រូវការជំនួយចាំបាច់សម្រាប់តែចំណីនឹងដែរអរគុណច្រើនបងប្អូន។